ចំនួនមហារីកបញ្ហារលាកថ្លើមនិងជំងឺរលាកថ្លើមនិងជំងឺរ៉ាំរ៉ៃជាច្រើនប្រភេទទៀតយើងចូលទៅជួចចូលបំពេញកោសិកាដែលយើងបាត់បង់នោះចាគឺចាំពិសេសមែនទែននិងជំងឺរឺដងចាជំងឺទូទៅជាច្រើនប្រភេទម៉ាស់រ៉ូមេតាប្រូខេនក្នុងមួយកំប៉ុងមានហកសិបប្រូតក្នុងមួយកំប៉ុងមានហកសិបប្រូតតម្លៃ40 ដុល្លារតែពីកំប៉ុងថែមជូនមួយកំប៉ុងសម្រាប់ការទទួលទានចាយើងញ៉ាំទឹកមួយគ្រាប់ងាកមួយគ្រាប់ក្រោយពីទទួលទានអា